ឯកឧត្តមហ្សង់ហ្វ្រង់ស្វ័ររដ្ឋមន្ត្រីក្រសួងនយោបាយក្រសួងមន្ត្រីបានថ្លែងបញ្ជាក់នៅក្នុងសន្និសីទសាស្តាព័ត៌មានកាពីយកមុននេះថាឯកឧត្តមនយោបាយមន្ត្រីអូស្ត្រាលីអានតូនីអាបនីអាបនេស៊ីគឺបានបង្ហាញអំពីការកអុដសរសើរដោយថាកម្ពុជាគឺជាប្រទេសអោះចាអោះចាដោយសារតែកម្ពុជាបានឆ្លងកាត់នៅរបបប្រល័យពូជសាសន៍ហើយបានខ្លាយទៅជាប្រទេសដរឹងមមមានសន្តិភាពនិងស្ថិរភាពនយោបាយការអភិវឌ្ឍដោយបੰដាប្រទេសនៅក្នុងសមាជិកអាស៊ានដូចតែទីទៀត ឯកឧត្តមសងហ្វ្រង់សវតាន់បានថ្លែងបញ្ជាក់បែបនេះនៅក្នុងសន្និសីទសាស្ត្រព័ត៌មាននៅព្រលានចន្ទោះអន្តរជាតិភ្នំពេញជុំវិញលទ្ធផលនៃការចិញ្ចែងចូលរួមរបស់សម្ដេចតេជោហ៊ុនមិន្ណែតនាយករដ្ឋមន្ត្រីនៃប្រទេសរាជានិយកម្មកម្ពុជានៅក្នុងកិច្ចប្រជុំកម្ពុជាពិសេសអាស៊ានអូស្ត្រាលីកាលពីថ្ងៃទី7មីនាឆ្នាំ2024ឯកឧត្តមបានថ្លែងទៀតថានាយករដ្ឋមន្ត្រីអូស្ត្រាលីបានចាត់ទុកកម្ពុជាជាប្រទេសមួយដែលអស្ចារ្យក្នុងន័យថាជាប្រទេសមួយដែលមានភាពធន់ធន់ខ្លាំង គូអីស្ញប់ស្ញែងតបិតកម្ពុជាបានឆ្លងកាត់សន្និកម្មមួយ1000ចម្ពោះរួមតែងបានឆ្លងកាត់របបប្រឡាយពុយសាសថែមទៀតប៉ុន្តែឥឡូវខ្លាចទៅជាប្រទេសរឹងមាំដែលមានសន្តិភាពស្ថិរភាពនយោបាយដើម្បីបន្តអភិវឌ្ឍដោយតាមប្រកដីដែលតាមប្រកឹត្តជាមួយនឹងបណ្ដាប្រទេសនានានៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែរ នឹងចាត់ទុកបើតាមប្រសាសន៍របស់គាត់ចាត់ទុកថាកម្ពុជាជាប្រទេសមួយអស់ចាស់ក្នុងនេះថាប្រទេសមានភាពធន់ខ្លាំងគួរឲ្យស្នប់ស្ញែងត្បិតកម្ពុជាដែលបានឆ្លងកាត់សោកនាដកម្ម1000ចម្ពោះរួមទាំងបានស្គាល់របបប្រឡៃពូចសះមួយផងឥឡូវក្លាយជាប្រទេសរឹងមាំដែលមានសន្តិភាពនិងស្ថិរភាពនយោបាយដើម្បីបន្តអភិវឌ្ឍ ដោយតាមប្រកិតពីក្រ័យបណ្ដាប្រទេសនានានៅអាស៊ីគ្នេះដែរសូមជម្រាបថាកម្ពុជាអូស្ត្រាលីមានទម្លាក់ទំនាក់ទំនងនឹងគ្នាយូរអង្វែងជាង7ទសវត្សរ៍កន្លងមកហើយហើយអូស្ត្រាលីជួយកម្ពុជាច្រើនណាស់ជួយខ្លាំងហើយជួយច្រើនណាស់ពិសេសនៅក្នុងអំឡុងពេលនៃការស្វែងរកសន្តិភាពជួយកម្ពុជាក្នុងទសវត្សរ៍ឆ្នាំ1990ហើយក្នុងគ្រានេះអូស្ត្រាលីបន្តជួយកម្ពុជាក្នុងការអភិវឌ្ឍទុនធានមនុស្ស និងគំវិស័យគន្លឹះគន្លឹះជាច្រើនដូចជាកសិកម្មសុខាភិบาลការបោះសំអាតមិនសន្តិសុខនិងការពាស្ន្តិសុខល ស <Sess> ុំច្បាប់ថាកម្ពុជាអូស្ត្រាលីមានតំណែងជាមួយគ្នាដល់យូអង្វ៉ែងជាង7ទស្សវត្សកន្លងមកដោយអូស្ត្រាលីជួយកម្ពុជាច្រើនពិសេសអំឡងស្វែងរកសន្តិភាពជួនកម្ពុជានៅក្នុងទស្សវត្ស90ហើយពេលនេះគឺអូស្ត្រាលីបន្តជួយកម្ពុជាលើការអភិវឌ្ឍធនធានមនុស្សក្នុងវិស័យគន្លឹះច្រើនដូចជាកសិកម្មសុខាភិបាលការបោះសំអាតមីនសន្តិសុខនិងការពាសន្តិសុខជាតិជាដើមអាកាដមសង frong sotan បានលើកឡើងថាអូស្ត្រាលីបានដាក់នៅយុទ្ធសាស្ត្រសេដ្ឋកិច្ចអូស្ត្រាលីមួយច្បាស់លាស់សម្រាប់អាស៊ីអាគ្នេយ៍ហើយនៅក្នុងក្របខ័ណ្ឌនៃការអនុវត្តយុទ្ធសាស្ត្រនេះអូស្ត្រាលីគ្រងនិងសហការជាមួយកម្ពុជាលើវិស័យមួយចំនួនទៀតដូចជាវិស័យកសិកម្មដែលត្រូវតែលើកកម្ពស់ផលិតភាពវិស័យអប្របតាមរយៈការលើកកម្ពស់ជំនាញវិជ្ជាជីវៈព្រមទាំងវិស័យទិសចរតាមរយៈវិស័យទិសចរនេះដែររដ្ឋាភិបាលកម្ពុជាអូស្ត្រាលីតាមរយៈក្រសួងការបរទេសនៃប្រទេសទាំងពីរបានចុះកិច្ចព្រមព្រៀងមួយស្ ហើយគោដៅគឺជំរុញតំណែងកម្ពុជាអូស្ត្រាលីជាអាចលើវិស័យទេសចរណ៍នេះឯង